រង្គើត្រនំចាស់តើកីឡាករប្រដាល់គុណខ្មែរធឿនធេរ៉ាចុះកងត្រាទៅណាបានជាលោកគ្រូអេភូថងទំនងជាខឹងខ្លាំងយ៉ាងនេះប្រិយមិត្តជាទីមេត្រីលោកអ្នកច្បាស់ជាស្គាល់គ្រប់គ្នាកីឡាករប្រដាល់គុណខ្មែរធឿនធេរ៉ាដែលកំពុងលេចធ្លោខ្លាំងក្នុងវិស័យកីឡាប្រដាល់គុណខ្មែរភាពល្បីល្បាញរបស់កីឡាករប្រដាល់រូបនេះបានសាយភាយទាំងក្នុងព្រះរាជាណាចក្រកម្ពុជានិងបណ្ដាប្រទេសជិតខាងមួយចំនួនដូចជាថៃជាដើមផ្លែកែងដ៏មុតស្រួចកណ្ដាប់ដៃនិងសន្ទុះជើងដ៏មាំទាំពោពេញដោយកម្លាំងបូកផ្សំបច្ចេកទេសប្រយុទ្ធដ៏ប៉ិនប្រសប់ធ្វើឲ្យកីឡាករប្រដាល់ធឿនធេរ៉ាកាន់តែមានប្រជាប្រិយភាពធឿនធេរ៉ាជានិច្ចកាលត្រូវបានមើលថែទាំបង្វឹកដឹកនាំដោយលោកគ្រូអេភូថងប៉ុន្តែថ្មីៗនេះស្រាប់តែមានដំណឹងលះហៀងថាធឿនធេរ៉ាហាក់កំពុងរង្គើត្រនំចាស់ផ្លាស់ចូលត្រនំថ្មីទៅវិញជាមួយគ្នានេះនៅរាត្រីថ្ងៃទី1ខែមិថុនាឆ្នាំ2023ម្សិលមិញស្រាប់តែលោកគ្រូអេភូថងបង្ហោះសារដោយបោះពាក្យធ្ងន់ធ្ងរបែបនេះថាថ្ងៃនេះផុសរៀងយប់បន្តិចហើយទម្រាំដាច់ចិត្តហ៊ានផុសព្រោះគេធំខ្ញុំអេភូថងមិនដឹងអីផងហេតុអ្វីបានជាទៅសញ្ញាកងត្រាសិស្សរបស់ខ្ញុំឲ្យទៅអ្នកដតីដោយមិនបានសួរខ្ញុំមួយម៉ាត់ចុះកាលពេល5ទៅ6ឆ្នាំមុនសិស្សខ្ញុំមិនទាន់ល្បីហេតុអីអ្នកមិនដណ្ដើមយកសិស្សខ្ញុំទៅហើយអ្នកដែលទៅចុះកងត្រាឲ្យគេនឹងកាលសិស្សធ្លាក់ខ្លួនមិនទាន់ល្បីហេតុអ្វីមិនមើលថែគាត់ផងដល់ពេលខ្ញុំសាងគេឈ្មោះឲ្យគាត់បានល្បីហេតុអ្វីអ្នកឯងទៅសញ្ញាកងត្រាដោយមិនបានប្រាប់ខ្ញុំអីមួយម៉ាត់អញ្ចឹងលោកគ្រូអេភូថងបន្ថែមទៀតថាឃើញខ្ញុំតូចទាបជាងអ្នកគិតថាខ្ញុំមិនដល់មែនទេឃើញខ្ញុំមិនមាត់គំថាខ្ញុំភ្លើឲ្យសោះខ្ញុំត្រឹមតែអតីតកីឡាករជើងចាស់មួយរូបប៉ុណ្ណោះគ្មានខ្សែហោដូចអ្នកទេតែសូមចេះឲ្យតម្លៃខ្ញុំផងមិនចាប់ដោយស្រួលស្រួលនោះទេ